សហព័ន្ធកីឡាបាល់ទាត់អាមេរិកខាងត្បូង Comibol បានធ្វើការពិន័យលើកីឡាករ Darwin Nunez ខ្សែប្រយុទ្ធ Liverpool ចំនួន5ប្រកួតជាមួយជម្រើសជាតិអូរ៉ាហ្គាយចំពោះហេតុការណ៍ប្រតាយប្រតប់គ្នាទល់នឹងអ្នកគាំទ្រអំឡុងការប្រកួតពានរង្វាន់ Copa America ឆ្នាំ2024កាលពីខែកក្កដាកន្លងទៅ Nunez ស្ថិតក្នុងចំណោមកីឡាករ11អ្នកផ្សេងទៀតបានជាប់ពាក់ព័ន្ធនឹងហេតុការណ៍ប៉ះទង្គិចគ្នារវាងអ្នកគាំទ្រអូរ៉ាហ្គាយនិងកូឡុំប៊ីហើយទទួលបានការពិន័យជាប្រាក់និងបំរាមការប្រកួតដូចគ្នាកីឡាករក្រុមអូរ៉ាហ្គាយដតីផ្សេងទៀតរួមមាន Rodrigo Ben Tancros ជាប់បំរាមអន្តរជាតិ4ប្រកួតខណៈកីឡាករ Ronald Araujo Jose Maria Gimenez និង Matias Oliveira ជាប់បំរាមម្នាក់3ប្រកួតគួររំលឹកថាក្រោយការប្រកួតដែលកូឡុំប៊ីបានយកឈ្នះក្នុងលទ្ធផល 1-0 លើអូរ៉ាហ្គាយក្នុងវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រ Copa America ក្រុមកីឡាករអូរ៉ាហ្គាយបាននាំគ្នាឡើងទៅកាន់ទីតាំងអង្គុយរបស់អ្នកគាំទ្រខ្លួនហើយបានប្រតាយប្រតប់គ្នាជាមួយនឹងក្រុមអ្នកគាំទ្រកូឡុំប៊ីក្រោយហេតុការណ៍ភ្លាម Nunez ក៏បានចេញមុខបកស្រាយថារូបគេគឺដើម្បីតែការពារក្រុមគ្រួសារដែលបានរងគ្រោះក្នុងហេតុការណ៍ប៉ះទង្គិចគ្នានោះកីឡាករទាំងអស់នេះនឹងមិនមានវត្តមានជួយក្រុមអូរ៉ាហ្គាយសម្រាប់ការប្រកួតជម្រុះពានរង្វាន់ FIFA World Cup ឆ្នាំ2026ខាងមុខឡើយព្រោះតែជាប់បម្រាមក្រុមជម្រើសជាតិអូរ៉ាហ្គាយនឹងត្រូវប្រកួតប្រជែងវគ្គជម្រុះពានរង្វាន់ World Cup 2026ទល់នឹងក្រុមជម្រើសជាតិ Venezuela ក្នុងទីក្រុង Maturin ក្រោយពេលជួយក្រុមបារ៉ាហ្គាយក្នុងទីក្រុង Montevideo រួចដល់ការប្រកួតធ្វើឡើងក្នុងខែកញ្ញាហើយការប្រកួតនៅក្នុងខែតុលាអូរ៉ាហ្គាយនឹងត្រូវធ្វើដំណើរប្រកួតក្រៅទឹកដីដោយតទល់ជាមួយនឹងក្រុមប៉េរូនិងអេក្វាដ័របន្តទៀតចំណែកការប្រកួតទល់នឹងក្រុមខ្លាំងៗរួមមានកូឡុំប៊ីនិងប្រេស៊ីលក្នុងខែវិច្ឆិកាកីឡាករដែលរួចផុតបំរាមពីការប្រកួតមុននឹងអាចមានវត្តមានជួយក្រុមអូរ៉ាហ្គាយឡើងវិញតែទឹកខ្មុំប្រេស៊ីទាំងឆ្ងាញ់ទាំងអនាម័យលើសពីតែជ្រក់ធម្មតា